សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលខ្ញុំតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីក្តៅក្តៅទាក់ទងទៅនឹងព្រឹត្តិការណ៍ផ្សេងផ្សេងប្រចាំថ្ងៃនៅក្នុងសង្គមរបស់យើងចា៎អត្ថបទព័ត៌មាននៅពេលនេះមានចំណោទជាថាក្តៅក្តៅបេក្ខជនច័ន្ទសុបញ្ញាបានផ្ដល់កិច្ចសម្ភាសជាមួយលោកមាសរិទ្ធីក្រោយពីទទួលបានជ័យលាភីលេខ1ក្នុងកម្មវិធី X Factor Cambodia ថែមទាំងជ្រៀងគោកពីរោះឡើងព្រឺសម្បល់ទៀតផងចា៎លោកអ្នកពុទ្ធជាបានដឹងហើយថាកាលពីថ្មីថ្មីនេះការប្រឡងចម្រៀងលំដាប់ពិភពលោកគឺកម្មវិធី X Factor Cambodia ឈានចូលដល់វគ្គសប្តាហ៍ទី10នៃវគ្គ Live Show ដែលជាវគ្គផ្ដាច់ព្រ័ត្របេក្ខជនបានទទួលបានជ័យពីក្នុងសប្តាហ៍ទី10ក៏ដូចជានៃវគ្គផ្ដាច់ព្រ័ត្រក្នុងកម្មវិធីនោះផងដែរគឺជាបេក្ខជនចាញ់សុបញ្ញាដែលជាកូនក្រុមរបស់អ្នកនាងអប់សុគន្ធកញ្ញាចា៎តែពេលនេះលោកមាសរិទ្ធីគាត់បានធ្វើបទសម្ភាសជាមួយយុវជនចាបេក្ខជនរូបនេះដើម្បីជ្រាបកាន់តែច្បាស់ពីរឿងដែលពាក់ព័ន្ធទៅនឹងការសម្ភាសនេះសូមប្រិយមិត្តតាមដានជាមួយខ្ញុំក្នុងអត្ថបទព័ត៌មានខាងក្រោមតែមុននឹងឈានចូលដល់ព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តចុច Subscribe ឲ្យ Channel ខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយបងប្រិយចុចនោះសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាជំរាបដល់ថ្មីមុនគេបងអស់ពី Channel ខ្ញុំកាលពីរាត្រីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019កម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកដល់3ទូទាំងពិភពលោកគឺកម្មវិធី X Factor Cambodia រដូវកាលទី1បានរកឃើញនៅម្ចាស់ពានរង្វាន់ហើយគឺកុមារាច័ន្ទសុបញ្ញាដែលជាកូនក្រុមរបស់អ្នកនាងអប់សុគន្ធកញ្ញាក្រោយពីទទួលបាននៅជ័យលាភីច័ន្ទសុបញ្ញាពិតជាមានសេចក្តីរីករាយយ៉ាងខ្លាំងហើយក៏នឹកស្មានមិនដល់ផងដែរដែលខ្លួនអាចធ្វើបានអ្វីដែលកាន់តែពិសេសនោះរាត្រីដ៏អស្ចារ្យមួយនេះគឺមានវត្តមានអញ្ជើញផ្ដល់កិត្តិយសយ៉ាងខ្ពង់ខ្ពស់បំផុតចូលរួមក្នុងកម្មវិធីគឺមានចាសម្ដេចកតិប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងព័ត៌មានឯកឧត្តមខៀវកញ្ញរិទ្ធរួមទាំងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញឯកឧត្តមខួងស្រេងផងដែរដែលធ្វើឲ្យកម្មវិធីទាំងមូលកាន់តែកក្រើកតែម្ដងហើយយ៉ាងណាមិញមានសព្ទាផ្ដាច់ព្រាត់នេះដែរនៅសល់បេក្ខជនចំនួន4រូបដែលរួមទាំងបេក្ខជនច័ន្ទកូមែនបេក្ខជនច័ន្ទសុបញ្ញាបេក្ខជនគង់ចម្រើននិងបេក្ខជនសំសុវណ្ណរៈបានសាងភាពអស្ចារ្យទៅដល់មហាជនទូទាំងប្រទេសដោយការបកស្រាយបទចម្រៀងម្នាក់ពីរបទម្នាក់ពីរបទបែបមនោសញ្ចេតនានិងបែបញាក់កន្ត្រាក់អារម្មណ៍ដោយឡែកការពីព្រឹកមិញកម្មវិធីហងមាសព័ត៌មានពេលព្រឹករបស់លោកមាសរិទ្ធីក្នុងស្ថានីយ៍ទូរទស្សន៍រស្មីហងមាសក៏បានអញ្ជើញនៅម្ចាស់ជ័យលាភីកម្មវិធីចម្រៀងដល់ល្បីលំដាប់ថ្នាក់ពិភពលោកនេះដែរគឺកម្មវិធី X Factor Cambodia រដូវកាលទី1កុមារាច័ន្ទសុបញ្ញាធ្វើការសម្ភាសន៍ទាក់ទងនឹងការទទួលបាននៅជ័យលាភីនេះផងដែរមកពីការសម្ភាសន៍ទាក់ទងនឹងការទទួលនេះក្នុងការផ្ដល់កិច្ចសម្ភារកុមារាច័ន្ទសុបញ្ញាបានសម្ដែងនៅអារម្មណ៍រំភើបរីករាយក្រៃលែងដោយបានខ្លាយខ្លួនជាម្ចាស់ជ័យលាភីនិងបានបកស្រាយបទចម្រៀងពីរោះយ៉ាងរណ្ដំចិត្តធ្វើឲ្យអ្នកដែលកំពុងតែទស្សនាការ live នេះមានការកោតសរសើរយ៉ាងខ្លាំងទៅលើកុមារាច័ន្ទសុបញ្ញាទាំងអស់គ្នាដោយច្រៀងអត់ភ្លេងទៀតផងចា៎សមត្ថភាពពិតទោះគ្មានភ្លេងក៏គាត់អាចបកស្រាយបានយ៉ាងពិរោះទៀតផងចា
ចាដូច្នេះអត្ថបទតកតងទៅនឹងរឿងរ៉ាវសំភារពីលោកមាសរទ្ធីជាមួយនឹងម្ចាស់ជ័យលិភីច័ន្ទសុបញ្ញាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមមេត្តាជួយ Subscribe និង Like Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា